បាទនេះគឺខ្ញុំតេសទៅលើ motor 7.7 តែមិន7ទេ motor 55 505និយាយខុស motor 505និង 7.4 voltSwow bây giờ sắp đây cái đấy nè OK và này cứ yên tế cho mùi nè Phật hết micro remote control của mùi nè micro zoomវីដេអូគឺមានប៉ុណ្ណឹងទេយ៉ាបើសិនខ្ញុំតេសមួយប្រភេទ ESC នេះ ESC Hubby នេះគ្នាវាមានប្រព័ន្ធការពារទឹកប្រភេទ ESC មួយនេះអូខេវីដេអូមានប៉ុណ្ណឹងទេបាទជួបគ្នាវីដេអូក្រោយទៀត PeaceThank you.